នាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនម៉ាណែតបានឯកភាពលើសំណើរបស់អ្នកស្រីផូទីថៃសាវថៃប្រធានគណៈបកធម្មាធិបតីនិងជាសមាជិកឧត្តមក្រុមប្រឹក្សាពិគ្រោះនិងផ្ដល់យោបល់ដែលស្នើឲ្យលោកឡាំជារដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការព្រំដែនធ្វើបទបង្ហាញអំពីព្រំដែនស្របច្បាប់របស់កម្ពុជាជាមួយប្រទេសឡាវវៀតណាមនិងថៃសំណើរបស់អ្នកស្រីពូទីតៃសាវថៃប្រធានគណៈបកធម្មាធិបតីដែលធ្វើឡើងក្នុងថ្ងៃទី30សីហាត្រូវបានអ្នកស្រីបញ្យល់ថាគឺដោយសារតែមានព្រឹត្តិការណ៍កើតឡើងនាពេលថ្មីៗនេះពីក្រុមប្រឆាំងក្រៅស្រុកដែលយកធ្វើជាលេសចង់ផ្ដួលរំលំរដ្ឋាភិបាលកម្ពុជាស្របច្បាប់តាមប្រធានគណៈបកធម្មាធិបតីរូបនេះដដែលគណៈបកបានស្នើឲ្យលោកឡាំជាដែលជារដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការព្រំដែនចូលខ្លួនធ្វើបទបង្ហាញពីព្រំដែនរបស់កម្ពុជាពេលនេះគឺដើម្បីឲ្យឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់យល់កាន់តែច្បាស់និងជាចំណេះដឹងមូលដ្ឋានងាយស្រួលយកទៅពន្យល់ពលរដ្ឋខ្មែរកុំឲ្យជឿល្បិចកលទុច្ចរិតរបស់ក្រុមប្រឆាំងនៅក្រៅប្រទេសលោកសេងវ៉ាន់លីសាស្ត្រាចារ្យផ្នែកទំនាក់ទំនងអន្តរជាតិនិងជាអ្នកវិភាគសង្គមលើកឡើងថាជាទូទៅនៅពេលដែលមានការពិភាក្សាបញ្ហាណាមួយពាក់ព័ន្ធនឹងព្រំដែនឬបញ្ហារសើបផ្នែកនយោបាយណាមួយគឺរដ្ឋសភាត្រូវដើរតួនាទីលើកិច្ចការទាំងនោះតែលោកសេងវ៉ាន់លីមើលឃើញថារដ្ឋសភាហាក់មិនមានអំណាចគ្រប់គ្រាន់ដើម្បីលើកបញ្ហាព្រំដែនរបស់កម្ពុជាជាមួយប្រទេសជិតខាងមកដោះស្រាយនិងពិភាក្សាឡើយតាមលោកសេងវ៉ាន់លីដដែលការចេញមកស្នើសុំរបស់ឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់ពេលនេះអាចជាការបង្ហាញទៅសាធារណជនថាសមាជិកនៅក្នុងក្រុមប្រឹក្សាមិនអង្គុយចាំតែទទួលប្រាក់ខែពីរដ្ឋប៉ុណ្ណោះទេតែពួកគេក៏មានតួនាទីនៅក្នុងការផ្ដល់យោបល់ឬស្នើសុំផ្សេងៗទៅកាន់នាយករដ្ឋមន្ត្រីដែរគូរំលឹកថាលោកពេជ្រស្រស់ប្រធានគណៈបកយុវជនកម្ពុជានិងដែលជាសមាជិកឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់មួយរូបធ្លាប់បានស្នើឲ្យរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មអ្នកស្រីចំនិមលចេញមុខបកស្រាយម្ដងទៀតលើគម្រោងតំបន់ត្រីកោណអភិវឌ្ឍ CLV DTA និងបង្ហាញឯកសារទឹកតាមបន្ថែមនៅក្នុងគម្រោងអភិវឌ្ឍ3ប្រទេសមួយនេះសំណើដូចនេះរបស់លោកពេជ្រស្រស់ពេលនោះត្រូវបានលោកហ៊ុនម៉ាណែតឯកភាពភ្លាមៗរួមទាំងស្នើឲ្យអ្នកស្រីចំនិមលរៀបចំឯកសារច្បាស់លាស់បន្ថែម